ាសាហាវខ្លាំងណាស់ប្តីប្រច័នប្រពន្ធអាកសម្លាប់ប្រពន្ធរួចរត់គេចខ្លួនបាត់ស្រមោលហើយហេតុការណ៍នេះបានបង្កឲ្យមានការភ្ញាក់ផ្អើលលើថ្ងៃទី15ខែមីនាឆ្នាំ2022នេះនៅត្រង់ចំណុចបន្ទប់ជួលមួយកន្លែងស្ថិតក្នុងភូមិភ្នំពេញថ្មីសង្កាត់ភ្នំពេញថ្មីខណ្ឌសានសុខរាជធានីភ្នំពេញហើយអំពើឃាតកម្មមួយបានកើតឡើងដោយសារតែឥទ្ធិពលភ្លើងប្រច័នធ្វើឲ្យបរិសុទ្ធជាប្តីដាច់ចិត្តសម្រាប់ប្រពន្ធខ្លួនឯងហើយករណីឃាតកម្មនៅក្នុងបន្ទប់ជួលនេះគឺនៅពេលជន់ដៃដល់ជាប្តីបានចូលសារភាពទោសកំហុសរបស់ខ្លួនជូននគរបាលនៅស្រុកក្រគរខេត្តពោធិ៍សាត់នៅព្រឹកថ្ងៃទី15ខែមីនានេះបន្ទាប់ពីរូបគេបានរត់គេចខ្លួនក្រោយធ្វើសកម្មភាពនៅថ្ងៃទី12ខែមីនាឆ្នាំ2022កន្លងទៅហើយជនដៃដាល់ដែលជាប្តីមានឈ្មោះរតវិជាអាយុ35ឆ្នាំដែលស្នាក់នៅបន្ទប់ជួលតាមបណ្ដោយផ្លូវហាណូយក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសានសុខរាជធានីភ្នំពេញនិងមានស្រុកកំណើតនៅឃុំអន្លង់ថ្នោតស្រុកក្រគរខេត្តពោធិ៍សាត់ចំណែកឯស្ត្រីរងគ្រោះជាប្រពន្ធមានឈ្មោះហៀងស្រីជាតិអាយុ28ឆ្នាំដែលមានមុខរបរមេដោះស្នាក់នៅជាមួយម្ដាយក្នុងខណ្ឌទួលគោហើយបើតាមប្រភពព័ត៌មានពីម្ដាយជនរងគ្រោះបានប្រាប់ឲ្យដឹងថាកាលពីថ្ងៃទី11ខែមីនាឆ្នាំ2022បរិសុទ្ធប្តីបានទៅសម្ដាយជាជនរងគ្រោះដោយបានយកប្រពន្ធរបស់ខ្លួនទៅដើរលេងពេលនោះម្ដាយក៏យល់ព្រមក្រោយមកគាត់មិនបានឃើញកូនស្រីរបស់គាត់ត្រឡប់មកវិញគាត់ក៏បានព្យាយាមខលតាក់ទងទៅប្តីរបស់ស្ត្រីរងគ្រោះតែមិនអាចតាក់ទងបានរហូតមកដល់ថ្ងៃទី15ខែមីនាឆ្នាំ2022ទើបមាននគរបាលខេត្តពោធិ៍សាត់បានតាក់ទងមកប្រាប់គាត់ថាកូនគាត់ត្រូវជន់សង្ស័យជាប្តីសម្លាប់បាត់ទៅហើយនៅក្នុងបន្ទប់ជួលរបស់ខ្លួនហើយជន់សង្ស័យបានចូលសារភាពនៅប៉ោះក្រគូខេត្តពោធិ៍សាត់ហើយបើយោងតាមលោករស្មីឯកហួរមេងវាងអធិការខណ្ឌសានសុខបានប្រាប់បណ្ដាញសារព័ត៌មានឲ្យដឹងថានៅពេលនេះលោកកំពុងតែដឹកនាំកម្លាំងសមត្ថកិច្ចជំនាញធ្វើដំណើរទៅកាន់ខេត្តពោធិ៍សាត់ដើម្បីទទួលយកជនសង្ស័យដែលពាក់ព័ន្ធទៅនឹងករណីឃាតកម្មសម្រាប់ប្រពន្ធរបស់ខ្លួនបរិសុទ្ធជនដៃដល់បានចូលសារភាពនៅប៉ោះក្រគូក្នុងខេត្តពោធិ៍សាត់ដោយបញ្ជាក់ប្រាប់សមត្ថកិច្ចថាខ្លួនបានសម្លាប់ប្រពន្ធក្រោយពីធ្វើការទទួលយកជនសង្ស័យពីសមត្ថកិច្ចខេត្តពោធិ៍សាត់រួចនឹងបញ្ជូនមកកាន់អធិការដ្ឋាននគរបាលខណ្ឌសានសុខដើម្បីកសាងសំណុំរឿងទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់បន្តផងដែរ។